ហើយឥឡូវនេះដែរយើងចូលទៅជ្រៅមកតាមទៀតថាវាមានស្អីខ្លះដែរហើយតាមនេះគេដាក់រូបចំនួនដំរីនេះក៏ដំរីអូមានរូបស្ដេចហើយនឹងរូបដំរីអូអានេះថាស្អីគេគឺអានេះមកដំរីគេគ្រឿងនេះតែហ្នឹងនឹងភាសាឲ្យចំទូហ្មងគេហៅស្អីទេហ្នឹងក៏បាត់ស្អីឥឡូវហ្នឹងចូលមកខាងក្នុងនេះគឺកន្លែងគេបែបបុរាណគេផ្ទះបុរាណនិងរូបដំរីនេះពីច្រើនគឺជុំវិញនេះគឺរូបដំរីតែម្ដងគឺអូអាធំនោះមានដំរីនោះអាស្អីអត់ច្បាស់ដែរទីហ្នឹងស្អីហ្នឹងអាហ្នឹងរបស់ពិតហ្មងតែធំគាត់ឆ្អឹងក្បាលឆ្អឹងអីធំហើយមើលផ្ទះវិញពីខាងលើនេះផ្ទះគឺតម្រង់ផ្ទះតែតាមមើលអត់ដឹងថាតម្រង់ផ្ទះហ្នឹងបែបម៉េចទេបែបជានេះយ៉ាឥឡូវយើងមើលរូបទៅតានេះខ្ញុំមើលរូបទៅដូចបែបជាហើយគេអូអានេះគេថាផ្ទះជនជាតិថៃនៅភូមិភាគខាងត្បូងខាងក្រោមភូមិភាគខាងក្រោមអានេះឯសានអញ្ចឹងធ្វើផ្ទះបែបនេះពួកឯសានអានេះនៅក្នុងនេះគឺតម្រូវឥឡូវយើងមកមើលនេះអានេះបែកខាងលើគេចូលចិត្តធ្វើបែបនេះគឺហើយអានេះក្លាអានេះបែកកដាលក៏បែបនេះហើយប្រឡោះហ្នឹងវាមានតែប៉ុណ្្នឹងទេយើងចាំដើរទៅមុខទៀត។